បាទវរៈសេនីយ៍ឯកអ៊ុនប៊ុនថេមអត្តលេខ57603ជានាយការិយាល័យអន្តរាគមន៍និងតម្រួតប័ណ្ណបញ្ជាសូមគោរពរាយការណ៍ជូនឯកឧត្តមឧត្តមសេនីយ៍ឯកជួននរិនអគ្គស្នងការរងនគរបាលជាតិនិងជាស្នងការនគរបាលរាជធានីភ្នំពេញដែលបានអញ្ជើញជាអធិបតីក្នុងពិធីប្រជុំបូកសរុបសភាពការកិច្ចប្រតិបត្តិការរក្សាសន្តិសុខសណ្ដាប់ធ្នាប់សង្គមប្រចាំខែកញ្ញាលើកទិសដៅការងារខែតុលាឆ្នាំ2025និងប្រកាសទេភារកិច្ចតែងតាំងមុខតំណែងបំពាក់ឋានន្តរស័ក្តិជូនមន្ត្រីនគរបាលជាតិដែលមានសមាជិកសមាជិកាចូលរួមចំនួន525នាក់បាត់ទៀតខ្ញុំបាទសុខុមទួលជា។